ជំរាបសួរអ៊ំពូមីងនិងបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកបង្ហាញមុខម្ហូបមួយមុខទៀតណាបាទនេះគឺជាមុខម្ហូបស្ងោរជ្រក់មាន់ស្រែជាមួយនឹងផ្សិតចំបើងអូនិយាយពីថាឆ្ងាញ់ខ្លាំងណាស់បងប្អូនអើយប្លែកមាត់តែម្ដងនិយាយពីថារសជាតិវិញអូយខប់សេរីតែម្ដងចូលជាគ្នាល្អណាបងប្អូនអរគុណឥឡូវចាត់ដឹងពីរបៀបនៅក្នុងការធ្វើយ៉ាងដូចម្ដេចបានមកទស្សនាជាមួយដល់ខាងខ្ញុំបាទទាំងអស់គ្នាណាឈានដំបូងនេះគឺយើងលាងសម្អាតមាន់របស់យើងសិនមកមាន់នេះគឺជាប្រភេទមាន់ស្រែបងប្អូនញ៉ាំទៅនិយាយពីថារសជាតិឆ្ងាញ់ខ្លាំងមែនតើណាបងប្អូនវាខុសជាមួយនឹងប្រភេទមាន់បៃសាឬក៏មាន់កសិកម្មណាបាទអរគុណតែបើសិនជាខាងពុកម៉ែបងប្អូនចង់បាននៅជាមួយនឹងរសជាតិឆ្ងាញ់កុំភ្លេចណាមាន់ស្រែលាយជាមួយនឹងផ្សិតចំបើងនិយាយពីថាចូលជាតិគ្នាល្អមែនតើហើយសម្រាប់រាល់ជាមួយនឹងការចម្អិនវិញស្រួលណាការលាងសម្អាតក៏ស្រួលដែរបងប្អូនលាងវាឲ្យស្អាតអញ្ចឹងមកពេលដែលយើងបាននៅក្នុងការទទួលទាននិយាយពីថារសជាតិវិញអូយឆ្ងាញ់ខ្លាំងណាស់បងប្អូនហើយផ្ដាំចេះឥឡូវនេះគឺយើងមើលអាផ្សិតណារៀងធំគឺយើងពុះជា2អាណាទូចៗគឺយើងបាច់ពុះទេណាបងប្អូនធ្វើអញ្ចឹងមកឆ្ងាញ់ហើយលក្ខណៈមួយថាអូយសមល្មមតែម្ដងផ្សិតនេះមានតម្លៃរៀងថ្លៃដែរអញ្ចឹងណាបងប្អូនចាំមើលទៅតន់រដូវកាលផ្សិតកាជូនឹងខែខ្ញុំបាទនឹងបង្ហាញជូនម្ដងទៀតណានិយាយពីថាឆ្ងាញ់ណាស់បងប្អូនណារសជាតិវិញមួយបែបហ្មងអញ្ចឹងខាងបងប្អូនលាងសម្អាតឲ្យស្អាតអញ្ចឹងមកយើងទុកមួយលើសិនមកហើយសម្រាប់រាល់ជាមួយនឹងក្លិនឈ្ងុយគឺយើងប្រើជាមួយនឹងប្រភេទខ្ទឹមជីរណានិងជីនាងវងអត់មិនបានជាមួយនឹងកូរសក្រីបងប្អូនដាក់មកក្លិនឡើងឈ្ងុយតែម្ដងអញ្ចឹងម្ហូបទាំងអស់នេះណាបើសិនយើងខ្វះគ្រឿងណាមួយហើយប្រកាសជាអត់មានរសជាតិទេថែមម្ទេសពី3គ្រាប់មកលួចយកពណ៌ផងនិងរសជាតិហឹរតិចមកល្មមមកឆ្ងាញ់បងប្អូនអរគុណឥឡូវយើងផ្លះមាន់យើងសិនមកបាទកាប់វាជាដុំមកល្មមសមគួរណាហើយដាក់មកកបិតទៅឡើងផ្លោងបងប្អូនអរគុណអញ្ចឹងគឺជាក់ស្ដែងសម្រាប់នៅក្នុងការបង្ហាញជូនត្រកែបងប្អូនជាមួយនឹងតិចនិចនៅក្នុងការធ្វើមុខម្ហូបបាទនេះគឺជាមុខម្ហូបចេញពីផ្ទះរបស់ខាងខ្ញុំបាទផ្ទាល់តែម្ដងបាទញ៉ាំជារៀងរាល់ថ្ងៃម្ហូបអីចែករំលែកជូនត្រកែបងប្អូនម្ហូបនឹងតែម្ដងហើយរសជាតិឆ្ងាញ់គឺប្រាប់ថាឆ្ងាញ់ណាបងប្អូនប៉ុន្តែសម្រាប់រាល់ការចេញជូននឹងភាគច្រើនគឺឆ្ងាញ់តែម្ដងណាដាក់មកបាយ3 4ចាននេះចឹងទៅឬក៏5 6ចាននេះចឹងណាស៊ីសងលើកាពះធំអត់តែបើម្ហូបឆ្ងាញ់ចេះបងប្អូនកាពះទុយក៏ញ៉ាំច្រើនដែរតែញ៉ាំឲ្យសមបរិមាត្រទៅបងប្អូនកាប់ជាដុំអញ្ចឹងមកមាន់របស់យើងផ្លះទៅអូយល្អមែនតើសិតតសាច់ហើយមាន់នេះជាប្រភេទមាន់ស្រែបងប្អូនយកមកធ្វើសម្លស្ងោរជ្រក់អញ្ចេះត្រូវជាមួយនឹងផ្សិតចំបើងទៀតមកហូតខប់សេរីតែម្ដងញ៉ាំហើយចង់ញ៉ាំទៀតតែម្ដងណាអញ្ចឹងអ៊ំពូមីងដែលកំពុងតែគិតម្ហូបប៉ុន្តែអត់ទាន់ដឹងត្រូវធុំមុខម្ហូបអីចឹងណាចែកខាងខ្ញុំបាទ recommend ជូននេះបងប្អូនទស្សនាវីដេអូពី Channel Dara Cooking មិនខ្វះមុខម្ហូបទេបងប្អូនហើយគ្រាន់តែឃើញ note ទុកមួយភ្លាមយើងអាចនៅក្នុងការដើរផ្សារទិញមុខម្ហូបឬក៏គេហៅថាទិញបន្លែទិញគ្រឿងដើម្បីយកទៅធ្វើតាមអីចឹងណាហើយបើថាភ្លក់តាមរសជាតិវិញណាចំណងចំណូលចិត្តគ្រួសារបងប្អូនចូលចិត្តគ្រឿងមិនគឺយើងផ្សំអញ្ចឹងមកអានឹងបានន័យថាម្ហូបរបស់យើងគឺឆ្ងាញ់ខ្លាំងមែនតែម្ដងណាបងប្អូនអញ្ចឹងអ៊ំពូមីងគ្រាន់តែឃើញក៏តំណងដែរកាប់ជាដុំមកល្មមមកសំគួរមកយើងមកញ៉ាំមកឆ្ងាញ់ណាឥឡូវយើងកាប់មាន់រួចរាល់អីហើយគឺយើងចាប់ផ្ដើមនៅក្នុងការដាក់នៅកញ្ច្រែងទុកមួយលើមកហើយជាមួយនឹងសាច់មាន់របស់យើងនិយាយពីថាសាច់ល្អណាស់បងប្អូនហើយឥឡូវឆ្លៀតពេលហ្នឹងគឺយើងហាន់នៅជាមួយនឹងគ្រឿងឈ្ងុយរបស់យើងមកមានជីរណាជីនាងវងស្លឹកខ្ទឹមដាក់មកមួយអែមលក្ខណៈមួយថាឆ្ងាញ់ខប់បងប្អូនបាទអញ្ចឹងអ៊ំពូមីងក្លិនឡើងឈ្ងុយព្រោះថាខាងខ្ញុំបាទចូលចិត្តតែម្ដងជាមួយនឹងក្លិនជីរណានិងក្លិនជីនាងវងណាហើយនឹងស្លឹកខ្ទឹមយើងហ្នឹងឲ្យតែថាសម្លស្ងោរជ្រក់អត់បានហ្មងបាទហើយក្រូចឆ្មាប្រើក្រូចឆ្មាខ្មែររបស់យើងទឹកច្រើនច្បាច់មកនិយាយពីថារសជាតិជូរមកឆ្ងាញ់មកស្រស់មកតែម្ដងអញ្ចឹងអ៊ំពូមីងគ្រាន់តែឃើញក៏តំណងឥឡូវនេះគឺយើងចាប់ផ្ដើមនៅក្នុងការដាក់ដាំទឹកសិនមកកាលណាដែលយើងដាក់ដាំទឹកបែរយើងត្រូវបន្ថែមនៅជាមួយនឹងអង្ករមួយក្តាប់ដៃបងប្អូនព្រោះថាអត់តែថាពាក្យថាស្ងោរជ្រក់មិនថាស្ងោរជ្រក់ត្រីជ្រក់មាន់នេះដាក់មួយក្តាប់ដៃទៅបាទហើយចាស់ពីដើមគេតែងតែធ្វើអញ្ចឹងណាបងប្អូនទឹកពុះហើយយើងបង់កូរសក្រីបង់សាច់មាន់ចូលមកបាទមាន់ដែលយើងបានកាប់រួចផ្លះរួចលាងសម្អាតរួចរាល់ហ្នឹងយកមកដាក់ចូលអញ្ចឹងមកតែមកសបកឯងបងប្អូនអើយនិយាយពីថាលក្ខណៈដូចមាន់ឆ្អិនអញ្ចឹងណាពុះក្រិចក្រាក់ឡើយហើយអរគុណនេះគឺយើងបង្ហាញជូនដល់ខាងបងប្អូននេះឲ្យឃើញពីសាច់មាន់របស់យើងដាក់មកនិយាយពីថាខ្លាញ់ឡើងតែត្រាតែម្ដងហើយយើងដាក់មករំពុះឲ្យវារីងអញ្ចឹងសិនមកបាទមើលតពុះមកផុយមកសាច់មាន់របស់យើងមកឆ្ងាញ់អីហើយបងប្អូន
សំគ្រឿងទៅអត់ខកចិត្តទេបងប្អូនហើយបើថាខ្លាញ់វិញឡើងលឿងតែត្រាពេញនឹងតែម្ដងខាងខ្ញុំបាននិយាយពីថាឲ្យអួយទៅលើមុខម្ហូបនេះបន្តតែម្ដងបានមន់ស្រែចេះខ្លាញ់ល្អទៀតរសជាតិវិញអូយហត់តែមានជាតិណាស់បើកម្លាំងទៀតណាបងប្អូនគ្រឿងផ្សំមានអំបិលមានប៊ីចេងមានទឹកត្រីមានស្ករបាទអត់មិនបានបាទជាមួយនឹងរសជាតិនៃការផ្សំគ្រឿងធ្វើឲ្យត្រូវតាមចំណង់ចំណូលចិត្តណាដាក់ទឹកត្រីតាមមួយច្រោចនឹងក្លិនឡើងឈ្ងុយលក្ខណៈមួយថាឃើញចង់ញ៉ាំហ្មងបងប្អូនហើយឃើញពណ៌សម្លរបស់យើងឯងឡើងលឿងហើយលឿងនេះលឿងចេញពីខ្លាញ់មាន់ណាបងប្អូនតំណងមែនតើតែម្ដងមាន់នេះមាន់មេបងប្អូនញ៉ាំទៅជាតិណាស់ហើយឡើងឆ្ងាញ់មើលទៅខាងបងប្អូនគ្រាន់តែឃើញក៏តំណងដែរផ្សំគ្រឿងមកសន្ទុះហើយអញ្ចឹងមកបាទទុកវាមករំពុះទៀតមកនិយាយទៅគឺថាមករំពុះទៀតអីចឹងណាទៅយើងដាក់ផ្សិតបងប្អូនអញ្ចឹងធ្វើសម្លមួយមុខនេះស្រួលណាបាទប៉ុណ្ណេះគឺយើងបង់ផ្សិតបានហើយបែបផ្សិតរបស់យើងបង់តែមួយសម្បកទុកពុះមួយសម្បកទៀតរួចជាការស្រេចអញ្ចឹងងាយងាយឯងមែនទេបងប្អូនម្ទេសរបស់យើងនិយាយថាដាក់មកឡើងក្រហមច្រាលបើសិនជាបងប្អូនយើងមានម្ទេសអាចសាត់ឬក៏គេហៅថាម្ទេសគេហៅម្ទេសអាចសាត់ម្ទេសល្អិតហ្នឹងណាបងប្អូនអញ្ចឹងគឺបងប្អូនដាក់មកមានជាតិជាងបាទនេះគឺដោយសារខាងខ្ញុំបាទអត់មានតែម្ទេសដៃនាងយើងប្រើម្ទេសដៃនាងទៅបាទព្រោះថាយើងមានអ្វីយើងធ្វើហ្នឹងទៅហើយមួយវិញទៀតសោតការផ្សំគ្រឿងត្រូវមានរសជាតិឆ្ងាញ់ហើយម្ទេសនេះពេលដែលយើងញិចជាមួយនឹងទឹកត្រីបងប្អូនជាតិណាស់យកមកបន្ទាប់ជាមួយនឹងសាច់មាន់របស់យើងមកហូរទឹកមកច្រោកអរគុណឥឡូវយើងកោខាបងប្អូនទស្សនាបន្តិចទៅបាទឃើញពណ៌សម្បុរមុខម្ហូបនេះហើយតំណងអត់មិនបានមុននឹងសាក់លបងធ្វើមែនទេបងប្អូនបាទឃើញហើយកុំរំលងទិញបានមន់ស្រែត្រូវធ្វើភ្លាមបាទប៉ុណ្ណេះឆ្អិនណាបងប្អូនដូចអាចារ្យបានហើយមួយចានគោមនេះញ៉ាំ8 9នាក់បានអស់ហើយមន់មួយនេះញ៉ាំមកពីគ្រួសារអីចឹងណាតែបើសិនតែគ្រួសារខ្ញុំវិញញ៉ាំតែមួយពេលទេបងប្អូនចូលចិត្តសាច់ច្រើនណាបងប្អូនប៉ុន្តែគិតគូរកត្តាសុខភាពជាកត្តាសំខាន់มันអាចមើលរំលងបាននៃសុខភាពយើងត្រូវថែរក្សាសុខភាពផងដែរអញ្ចឹងណាញ៉ាំតាមការគួរញ៉ាំហើយគឺយើងត្រូវតែ check ជាមួយនឹងសុខភាពខ្លះណាអរគុណច្រើនហើយសាច់មាន់របស់យើងជាប្រភេទមាន់ស្រែជាតិទៀតមកញ៉ាំមានកម្លាំងប៉ុន្តែញ៉ាំសាច់ច្រើនពេកលើជាតិអាស៊ីតដែរបងប្អូនអញ្ចឹងហើយយើងថែមនៅជាមួយនឹងបន្លែផ្សិតមកអូយខប់សេរីឆ្ងាញ់ខ្លាំងមែនតើអស់ផ្សិតមុនមាន់ណាបងប្អូនអត់និយាយលេងទេណាបងប្អូនធ្លាប់តែថាឆ្ងាញ់ផ្សិតចាំមើលអស់តែសាច់មាន់អត់ទេបងប្អូនហើយសម្លមួយមុខនេះគឺអស់ផ្សិតមុនព្រោះតែផ្សិតមានរសជាតិឆ្ងាញ់ខ្លាំងមែនតើចូលជាតិគ្នាផ្សំគ្រឿងត្រូវទៀតមកអូយខប់សេរីហើយចំពោះការដួសមកវែកហើយមកវែកទៅឃើញតំណងបងប្អូនគ្រាន់តែឃើញមុខម្ហូបដែលខាងខ្ញុំបាទបង្ហាញជូនហ្នឹងណាសាកល្បងទាំងអស់គ្នាបងប្អូនណាហើយដាក់មកជាតិណាក្រោយពេលដែលយើងដួសហើយអញ្ចឹងមកបងប្អូនបាទហើយកុំភ្លេចឲ្យសោះជាមួយនឹងការជ្រក់ក្រូចឆ្មារួមជាមួយនឹងការដាក់ស្លឹកជីនាងវងជីរណាបាទដែលយើងបានហាន់មិញមានស្លឹកខ្ទឹមមានអីហ្នឹងបាទបងប្អូនចាំទស្សនាទៅខាងខ្ញុំបាទបង្ហាញជូនត្រខាងបងប្អូនឲ្យបានឃើញពីតិចនិចនៅក្នុងការធ្វើមុខម្ហូបនេះអញ្ចឹងណាបាទរោយស្លឹកខ្ទឹមរោយជីអាណាអញ្ចឹងមកអូច្បាច់ក្រូចឆ្មាទៅមកច្រូចនឹងជាតិហ្មងភ្លក់ទៅមានរសជាតិឆ្ងាញ់ខ្លាំងមែនតើអរគុណអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នេះទេអាចនឹងមានវីដេអូច្រើនទៀតសម្រាប់នៅក្នុងការចែកជូនត្រខាងបងប្អូនសូមអរគុណនិងសូមជម្រាបលាបាយបាយ